សៈវិគ្គវិកោសៈវិគ្គំវណ្ណាវិគ្គវិតោឯកាមេចរោរោមតិសាយេសមេយាតេមញោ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 ញតាំងតែខ្លះញ៉ាំអោញ៉ាំមានតែខ្លះញ៉ាំចាំតែចាំតែញ៉ាំតែបើតែញ៉ាំញ៉ាំកុំចំអោញ៉ាំឲ្យត្រង់ចេញពីលួងចិត្តមកញ៉ាំបានសេចក្តីស្រឡាញ់ញ៉ាំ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 ចេញពីលោកគឺចេញតែតែនេះទេជំធំសំនមស្ការចំពោះគុណប្រតនត្រៃគុណពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃសូមថ្វាយបង្គំចំពោះព្រះធរានុភិរៈគ្រប់ព្រះអង្គនិងសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកវត្តទូតនារាមរយយោដើម្បីនឹងធ្វើទានរក្សាសិលនិងភាវនាដូចជាទំនៀមទម្លាប់ដែលញាតិញោមពុទ្ធបរិស័ទធ្លាប់ធ្វើកន្លងមកហើយហើយថ្ងៃនេះជាថ្ងៃដ៏ពិសេសពីព្រោះញាតិញោមពុទ្ធបរិស័ទបានដឹងឮហើយថាតាធានវត្តញោមដួងចម្រើនមានជំងឺហើយគាត់បានព្យាបាលធូរស្រាលច្រើនហើយតែឥឡូវនេះត្រូវព្យាបាលបន្តទៅទៀតដើម្បីឲ្យជាសះស្បើយ 100% តែម្ដងគឺគាត់ត្រូវវះកាត់នៅថ្ងៃទី14ខែនេះឯងទាំងហើយថ្ងៃនេះគឺយើងទាំងអស់គ្នាធ្វើបុណ្យដើម្បីនឹងចែកបុណ្យជូនដល់គាត់ផងហើយនឹងការប្រសិទ្ធិប្រយជ័យដោយការចម្រើនព្រះបរិត្តចំពោះគាត់ដើម្បីយកបនយកកសលគ្រប់បែបយ៉ាងយកពុទ្ធយកពុទ្ធយកកសលជាទីសឹងទៅដល់គាត់ដើម្បីឲ្យគាត់បានជាបានសុខបានសុបាយបានអាយុវែងឲ្យនៅជាមនុស្សដល់ក្រុមគ្រួសារនិងកូនចៅព្រមទាំងវត្តរបស់យើងតទៅយូរវែងវែងឆ្ងាយដើម្បីអភិវឌ្ឍនិងសុខចម្រើនទាំងអស់គ្នាឯវត្តជតនារាមបរិយនៅយ៉កនេះហើយដូច្នេះញាតិញោមពុទ្ធបរិស័ទបានដឹងបានលើហើយក្រោមការដឹកនាំរបស់គាត់គឺធ្វើវត្តរបស់យើងមានសុខសบายសុខសន្តិភាពមានការរីកចម្រើនដោយជាញាតិញោមបានធ្វើបុណ្យពុទ្ធានរសាសរដល់ស្រួលដល់មិនមានបញ្ហាហើយដូច្នេះយើងទាំងអស់គ្នាដោយសារតែការដឹកនាំល្អដោយសារតែវត្តយើងប្រសើរហើយដូច្នេះហើយបានជាយើងបានធ្វើបុណ្យធ្វើកុសលធ្វើកិច្ចការវៃវៃនៅក្នុងវត្តបានស្រួលចឹងហើយសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ផ្ដោតអារម្មណ៍ដើម្បីធ្វើបុណ្យគ្រប់បែបយ៉ាងហើយនឹងយកគុណពុទ្ធគុណព្រះធម៌និងគុណព្រះសង្ឃជាទីពឹង
នឹងចែកជូនដល់គាត់គ្រប់គ្រប់គ្នាក្នុងពេលឱកាសនេះហើយមួយទៀតគឺញាតិញោមពុទ្ធបរិស័ទក៏មានឱកាសធ្វើបុណ្យធ្វើទានដូចជារឿងធម្មតាហើយនឹងឧទ្ទិសកុសលជូនដល់បុព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាមានមេត្តាបិតាជីដូនជីតាញាតិកាទាំង7សន្តានដែលបានបាក់បែកចែកឋានទៅកាន់លោកខាងមុខផងចម្រើនពរដំណឹងមួយទៀតគឺនៅក្នុងសហរដ្ឋអាមេរិកនេះមានគណៈបក្សសង្គ្រោះជាតិហើយគណៈបក្សសង្គ្រោះជាតិគឺជានិមិត្តរូបនៃការផ្លាស់ប្ដូរនៃប្រទេសជាតិរបស់យើងដើម្បីប្រយោជន៍នៃជាតិរបស់យើងហើយប្រធានគណៈបក្សសង្គ្រោះជាតិលោកអង្គរដ្ឋីគឺថ្មីថ្មីនេះឪពុករបស់គាត់បានស្លាប់នៅឡង់បិចនៅរដ្ឋកាលីហ្វ័រញ៉ាហើយដូច្នេះសូមជាញោមពុទ្ធបរិស័ទតាំងចិត្តឧទ្ទិសកុសលជូនទៅដល់គាត់ផងឪពុករបស់គាត់ឈ្មោះអង្គអ៊ីនអញ្ចឹងញោមស្គាល់ក្តីញោមនឹងស្គាល់ក្តីតាំងចិត្តឧទ្ទិសកុសលផលបុណ្យជូនទៅដល់គាត់ទៅនឹងបានបុណ្យបានកុសលរបស់ញោមកាន់តែចម្រើនព្រោះបុណ្យដែលមានហើយកាលណាបើយើងតាំងចិត្តឧទ្ទិសជូនដល់អ្នកដទៃជាមានចិត្តស្រឡាញ់ចិត្តមេត្តាករុណាចិត្តរបស់យើងនឹងមានតែល្អមានតែបរិសុទ្ធហើយយើងនឹងបានសុខបានចម្រើនកាន់តែច្រើនទៅកាលណាបើយើងឧទ្ទិសចែកបុណ្យដូច្នោះឯងដូច្នេះបុណ្យញោមក្តីបុណ្យអាត្មាក្តីបុណ្យញាតិញោមពុទ្ធបរិស័ទក្តីគឺថាតាំងចិត្តចែកចំពោះញោមប្រធានតាំងចិត្តឧទ្ទិសជូនទៅដល់បព្វការីជូនតាំងចិត្តឧទ្ទិសជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនៃញោមអង្គអ៊ីនដែលជាឪពុករបស់ញោមប្រធានអង្គរធីអញ្ចឹងសូមញាតិញោមពុទ្ធបរិស័ទតាំងចិត្តរៀបចំការវិចារដើម្បីនឹងចាប់ផ្ដើមកម្មវិធីបុណ្យរបស់យើងដូចតទៅទី1គឺការនមស្ការចំពោះគុណប្រតនត្រ័យទី2ការសមាទានអនិច្ចសោទី3គឺការចម្រើនព្រះបរិត្តសង្ខេបជូនដល់ញោមប្រធានគឺប្រសិទ្ធិពរជ័យជូនដល់គាត់ហើយទី4ទានចង្ហាន់ដល់ព្រះសង្ឃហើយទី5គឺអបទានមធរទេសនាសង្ខាបែបផ្លៃហើយទី6អតិសសរផលបុណ្យជូនដល់ព្រលឹងវិញ្ញាណខន្ធរបស់បព្វការីញោមគ្រប់គ្រប់គ្នាសូមអនុមោទនីសូមអនុមោទនីនមស្ការថ្វាយបង្គំចំពោះគុណប្រតនត្រ័យសូមអនុមោទនីអរគុណញោមចាបាទសូមជឿនឹងយល់តាយកចំការចាត់ចាត់ដើម្បីនឹងនមស្ការប្រតិណត្រ័យព្រោះឯងព្រះគុណនេះខ្ញុំរូបតទៅបាទសូមជឿនៈមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធតានសញ្ញាមោតានសភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធតានសញ្ញាមោតានសភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធតានសទីតេបេសោភិក្ខវិអរិយសម្មាសម្ពុទ្ធោវេជាចរណសម្បន្នោសុខិតោលោកវិទូអនុតារោបុរិសតំមេសារទេសតាតេ
ิกุณะสังยุนตังปุณฑังเสกสานะเมียมิตังจะปุณฑังทิเมสะกาเรอะปิโกเจียมิสวัคคโตเตสารเนนะสหะ
បញ្ចសីលាទិយចាមៈទុទេយំបេមៈយំហន្តេវិសុងវិសុងរក្ខមៈហាយៈទេសរណេនសហបញ្ចសីលាទិយចាមៈតតេយំបេមៈយំហន្តេវិសុងវិសុងរក្ខមៈហាយៈទេសរណេនសហបញ្ចសីលាទិយចាមៈអនុគហំកត្វាសីលាទេតនុផន្តិតសភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោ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 តសភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសពុទ្ធិហំសរណំគិជាមិពុទ្ធិហំសរណំគិជាមិហំមំសរណំគិជាមិហំមំសរណំគិជាមិសង្គិហំសរណំគិជាមិសង្គិហំសរណំគិជាមិទុតិយំបេពុទ្ធិហំសរណំគិជាមិទុតិយំបេពុទ្ធិហំសរណំគិជាមិទុតិយំបេតិហំមំសរណំគិជាមិទុតិយំបេសំមំសរណំគិជាមិទុតិយំបេសង្គិហំសរណំគិជាហមៃទុតិយំបេសង្ឃំសរណំគិជាមិតតិយំបេពុទ្ធិហំសរណំគិជាមិតតិយំបេពុទ្ធិហំសរណំគិជាមិតតិយំបេតិហំមំសរណំគិជាមិតតិយំបេធម្មំសរណំគិជាមិតតិយំបេសង្ឃំសរណំគិជាមិតតិយំបេសង្ឃំសរណំគិជាមិតសរណៃគហនឹងបរិពន្នឹងបន្តេបណាតិបតាវេរមនីសិគហបទាំងសមាទិយមិបណាតិបតាវេរមនីសិគហបទាំងសមាទិយមិតនីតេនីវេរមនីសិគហបទាំងសមាទិយមិអត្តនីតេនី
វេរមណីសិក្ខាបទំសមាទិយាមិមេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមិធម្មេសុមិឆាចារាវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសមាទិយាមិមុសាវាទេវេរមណីសិក្ខាបទំសមាទិយាសុរាមេរយមៃជាបមាទិទហនាវេរមណីសិក្ខាបទំសមាទិយាមិសុរាមេរយមៃជាបមាទិហនាវេរមណីសិក្ខាបទំសមាទិយាវិមានិបញ្ចសិក្ខាបទានិសាទុកង្កត្វាអបមាទេននិច្ចកាលំសមារខេតពិងអន្តេសីលេនៈសុគតំយន្តេសីលេនៈភូក្កសម្បទាសីលេនៈនពុតំយន្តេតាស្មាសីលំវិសោធយេសាទុសាទុសាយះសពសន្តតិសតិយសពតុកវិនិសាយះបរិតានរូបញ្ញាកលៀងវិបតិបតិយះសពសន្តតិសតិយសពបៃវិនិសាយះបរិតានរូបញ្ញាកលៀងវិបតិបតិយះសពសន្តតិសតិយសពរោគវិនិសាយះបរិតានរូបញ្ញាកលៀងសូមកណ្ណាសម្លាយចម្រើនព្រះបដិទិយមង្គលអរបៃកាពីជាមួយបាត់ដាយគឺសត្វអន្តរាយទៅគួងដើមបៃយ៉ាងຕົកញ៉ាំងភ័យញ៉ាំងរោគទាំងអស់ព្រោះវិនាសបាត់ទៅរហូតសាកេកាមេចរោបេគិរិសិខរតតេចន្តលេកេវិមានេតិបេរតេចគិមេតរវណកានេកេអវតមេកេតេភូមិជាយន្តតេវិលតលវិសមេយកកន្តបនិកេតតន្តសន្តិកេយំមុនិវរវិជ្ជនំសាធវោមេសនន្តធម្មសវនកាលោអយំកតន្តាធម្មសវនកាលោអយំបទិន្តាធម្មសវនកាលោអយំបទិន្តានិមោតសភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោតសភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសនិមោតសភិក្ខវតោអរហតោសម្មាសម្ពុទ្ធា
ន្ធាសាមុទិហង្សរណង្កាយឆាមិធម្មង្សរណង្កាយឆាមិសង្ឃង្សរណង្កាយឆាមិទុតិយំបេពុទ្ធង្សរណង្កាយឆាមិទុតិយំបេធម្មង្សរណង្កាយឆាមិទុតិយំបេសង្ឃង្សរណង្កាយឆាមិតតិយំបេពុទ្ធង្សរណង្កាយឆាមិតតិយំបេធម្មង្សរណង្កាយឆាមិតតិយំបេសង្ឃង្សរណង្កាយឆាមិសម្ពុទ្ធេអតវេសញ្ចទ្វេតសញ្ចសហសកេបញ្ចសតសហសានិយមិមិសិរសាអហង្តេសង្ឃមិញ្ចសង្ឃញ្ចអតរេណនមិមិហង្នមការណុភាវេណហន្ទវាសាបេឧបតវេនេកាអន្តរាយៈបិវិណាសន្តោអសេសតោសម្ពុទ្ធេបញ្ចបញ្ញាសញ្ចចតវេសតសហសកេតសសតសហសានិមិមិសិរសាហង្តេសង្ឃមិញ្ចសង្ឃញ្ចអតរេណនមិមិហង្នមការណុភាវេណហន្ទវាសាបេឧបតវេនេកាអន្តរាយៈបិវិណាសន្តោអសេសតោសម្ពុទ្ធេនវន្តរសតេអតចតតាលេសសហសកេវិសតសតសហសានិយមិមិសិរសាអហង្តេសង្ឃមិញ្ចសង្ឃញ្ចអតរេណនមិមិហង្នមការណុភាវេណហន្ទវាសាបេឧបតវេនេកាអន្តរាយៈបិវិណាសន្តោអសេសតោបនិធានតោបតាយតថាគតាសត្តសបារមយាតសឧបបារមយាតសបរមត្តបារមយាបញ្ចមហាបរិច្ចាកេតេសោចរិយាបញ្ចមបវេកាពាវេកន្តំជាតំអភិនិកមនំបធានចរិយាំពោធិបាលំកេមិរវិជ្ជយាសាបញ្ញុតញ្ញាណបដិវេធំនវលោកន្តរធម្មេតិសាបេបមេពុទ្ធគុណេអវៃចត្វាវេសាលយតៃសុបាការន្តរេ
សុតយាមរតង្បរតង្ករន្តោអាយាស្មាអនន្តតេរោយការញ្ញចតង្ឧបាទពេទ្វាកោទិសតសហសេសច្ចកវាលេសុទេវតាយាសានតំបដកនហន្តយញ្ចវេសាលយំបរេរោគិយនោសតបេកសំផតន្តវិធម្មយំខបមន្តរតិមវេសបរតន្តំភណមមហេយានិថាភូតានិសមាកតានិពមមេនិវាយានិវន្តលកេសាពេវភូតាសមនិពវន្តអថាបសកាយសន្តានតពិសេតាំងតាស្មាហេភូតានិសាមេតសាពេមេតាំងករោតមេនុសិយាជាយតិវិចារតោចរន្តយេបលឹងតាស្មាហេនេរកតាអបមត្តាយ៉ាងកេញជាវត្តាងិតវិរង្គវាសកេសវិយ៉ាងរតនំបណៃតាំងនោសម្ងអាចតថាគតេណៃទៀមបេពុទេរតនំបណៃតាំងអេតេណសាយចេណសវាទេហោថកយ៉ាងវិរិយកាំងមតាំងបណៃតាំងយតាចគាសាខ្ញមុនីសម្ាយតោណតេណធម្មេណសម្មាទេកញ្ញេតាំបិតាមេរតនំបណៃតាំងអេតេណសាយចេណសវាទេហោតយ៉ាងពុទ្ធសេដ្ឋោបរិវណ្ណយីសុចង្សមាធិមេនន្តរិកញ្ញមេហោសមាធិនេតេណសម្មោណវៃចតេតាំបិធម្មេរតនំបណៃតាំងអេតេណសាយចេណសវាទេហោតយេបុគ្គលាអាទសតាំងបសាទាចតារិអេតានិយុគិនិហោតតេទេខេណៃយាសុគតាសសាវកាអេតេសុតនេនិមហាបលានិទាំងទុសង្ខេរតនំបណៃតាំងអេតេណសាយចេណសវាទេហោតយេសុបយុត្តាមនសាទុលហេណនង្កាមិណោកោតមសាសនាមិទេបតិបត្តាមកតាំងវិកាយលាទិមុធានុបុតាំងបញ្ចមាមេអិទាំបេសង្ខេរតនាំងបណៃតាំងអេតេណសៃចេណសវាទេហោតយថន្តខៃឡោបថវិសិតោសយាយតោពិវេអេពិយាសំបកម្មបាយតតោបមង្សាបរិសង្វតិមិយោអរិយសៃចានិអវាយបាសតិទាំបេសង្ខេរតនាំងបណៃតាំងអេតេណសៃចេណសវាទេហោតយេអរិយសៃចានិវិភាវយន្តកម្មីរបញ្ញេណសតេសិតានិកញ្ចាបហេតេហតពុសាបមត្តាណទេភវាំងអាត្មមេតិយន្តឥទាំបេសង្ខេរតនាំងបណៃតាំងអេតេណសៃចេណសវាទេហតសហវាសតាសនសម្បទាយតយាសធម្មាចេតាភវន្តសក
កាយតាទវិជ្ជកាយចតាញ្ចសីលាវតាំងវិបយតាតកញ្ចចតោបាយេចវបមតោចចាពធានានិអបពោកាតងឥទាំបិសង្ខេរតនាំបណៃតាំងអេតេនសាយចេនសវតិហតកញ្ចាបិសោកម្មង្ករោតិបាបកាំងកាយេនវិជាតចេតសាវិអបពោសោតិសបតៃចតិយៈអបពតាតាបពុទ្ធាសវតៃតិអបិសង្ខេរតនាំបណៃតាំងអេតេនសាយចេនសវតិហតវណ្ណបកុមភេយថាផោសិតាកេមហានមិសេបតមាស្មង្គមហេតធោបមាំងធម្មវរាំងអទេសយិនពៀនគាមង្គបរមាំងហេតាយឥទាំបិពុទ្ធេរតនាំបណៃតាំងអេតេនសាយចេនសវតិហតវរោវរញ្ញោវរតោអរិយរោអនុត្តរោមវរាំងអទេសយិតាំបិពុទ្ធេរតនាំបណៃតាំងអេតេនសាយចេនសវតិហតុខៃនាំបរានាំនវានណតិសម្ភវាំងវិរតតចិត្តាយតិកេពវាស្មង្ខេខៃណពីជាវិលលាឆានទៀណបន្តធិរិយយថាយាមបតិបោអ៊ីទៀមបិសង្ខេរតនាំបណៃតាំងអេតេនសាយចេនសវតិហតុយានិថាភូតានិសមាកតានិភូមិយាយានិវានតលេខេសម្ផាកតាំងទេវមនោសពោចិតាំងពុទ្ធាំងធម្មាំងសង្ឃាំងនមាសាមសវតិហតោយាសានុភាវតោយាខាណេវតាសេតភិងសំណាំងយាមហិជេវីយាញ្ចាតោរាតន្តិវមតន្តិតោសុខាំងសបតិសតតោយបាបាំងខេចនបាសតេវមេតិគុណោពេតាំងបរន្តន្តំភណមមហេករណីយមត្ថកុសលេនយន្តាំងសន្តាំងបទាំងអភិសម័យចសកោអុជោចសោជោចសវចាសមុទវនតិមាននេសន្តោសកោចសបរោចអបកៃចោចសលកវតិសន្តន្ត្រិយោចនបកោចអបកាពកលេសោអនុកតោនចខតាំសមាចរេកញ្ចយេនវិញ្ញោបរេបវតិយំកណោយៈខេមិណោអន្តសាភេសតថាពវន្តសុខេតតាយេកេជាបានភូតាតតសាវិថាវរិយវិអនវសេសាទីគិវិយេមហន្តាវិមៃជីមិរាសកាអនុកតោឡាថាវិយេចតតាយេចតុរេវសន្តាវិទុរេភូតាវិសម្មវេសីវិណបរោបរាំងនិកោពេធនេតមញ្ញេតកាតិយណាំកញ្ញព្យារោសនាបតកសញ្ញាមេញមញ្ញាសតោកមៃចាយមេតាយថានិយ៉ាងពតាំងអាយុសាឯកតតមនុរាខ
เอวังปัสสะปะพุทธะสุเมนะสัมภเวยะอปะริมาณังเมตตาจะสัพพโลกาสมังเมนะสัมภเวยะอปะริมาณังอุทธังอัตถจะตะยัญจะสัมภเวทังอเวรังสัมปัตตังตถัญจะรังนิสันนาวิยะสยานนาวิยะวะตะสวิกตัมมะโทเอตังสตังอัตถัยยะปรมะเมตังวิหิรังอิทัมเมอุตะทัญจะอนุปกัมมะไสลวิยะตะสเนนะสัมปันโนกัมเมสวินัยยะเกทังนะเจตุกัมปะไสยังปะนะเรตัยเตสัพพิยะไสวิสัยจะตัยนังตะปะมันตะกะตังวิยยันเนียเสตะวิสังโครังเสสัญจาปะปะรายสยังนะเชตังมิสัพปะตะสัพปะติยะสัพปะปาในนังสัพปะสาวปะนิเวียเอกะปะรัตตันตามเปะนามเมะเอปิหงสหสมะภินามมัตตสาวุทันตังกริเมกะลังอุติตะโกระตะเสนามิยารังเตียเนียติธรรมวิธิเนียจิตวามุนันโตทันเตจะสาปวัตโตเตจิยะมังกะลีติเมียเรียตะเรกะมะพิโยจิตสาปะรัตตังโครัมปนาลวะกะมะกะมะทาตยะคังอันเตสตังตะวิธิเนียจิตวามุนันโตตัมเตจะสาปวัตโตเตจิยมังกะลิยนินาลาคิรังกิจวรังอัตมาทะภูตังเตียวะกิจากะมะสะไนวะสะเตียรนันตังเมตัมปุเสตุตินเนคิตวามุนันโตตัมเตจะสาปวัตโตเตจิยมังกะลิยนิโอคะตะคะกะมะเตหาตะสะเตียรนันตังเทวันตโยยะนะปะทังกุลิเมียละวันตังอาทิปิสังกตมโนจิตวามุนันโตตันเตจะสาปวันโตเตจิยมังกะเลียนิกาตวานกาธมุตรังอิวะกาปนัยยาจัญจายะโตทวัจนังจนกายะมายเชสันเตนะสาวมวิธิเนียจิตวามุนันโตตันเตสาปวันโตเตจิยมังกะเลียนิสัยจังวิหายะมัตสัยจักวาตะเกตังเวียเตียปิโรปตมนังอัตถันตภูตังปัญญาปฏิปัจจลิตาจิตวามุนันโตตันเตจะสาปวัตโตเตจิยมังกะเลียนินันโตปนันตภุจกังวิปุทังมหัตถังปเตนะเถระภุจเกนะตะเมียปยันตาอัตถุปเตตินะจิตวามุนันโตตันเตจะสาปวัตโตเตจิยมังกะเลียนิตุกิอัตถะปุจเกนะสุตะตะหะทังปรมังวิสอติจตมาติปกาปิเทียนังญาณากะเตนะวิธิเนียจิตวามุนันโตเตจะสาปวัตโตเตจิยมังกะเลียนิเอตะปะโพทะจิยมังกะละอัตถะกิยทายโยเวชโนตินะตินเนสะเทมะตันติหะทวานะเนกะวิวิเทนะเจ้าปัตตะวีนิโมกขังขังนิกะมัยยะนะรสปัญญายันตนิมตังอวมะ
ានកលាញ់ជាយោចាមន្តិបាសតនាសសត្តោបាបកោទោសុបិនានអកន្តំវទ្ធាវិវេណកំមេនោភិវេណសង្ឃាណោភិវេណវិធាសមេតតោកាបតាចនតតោកាបយាបតាចនបយាសោកាបតាចនេសោកាអន្តសាពេហានិយោអេតវតាចអំហេសម្ភតាំងបញ្ញាសម្ភតាំងសាពេទេវីអនុមោតន្តសាបសម្បតិសតិយាទៀនាងតតន្តសាធិយសៃឡាងរកខន្តសាបទាវនាពិរតាតកាយចន្តទេវតាកតាសាពេពុទ្ធាបលាបតាបច្ចេកាណញ្ជាមបលាំងអរហន្តានញ្ញិតេចេនរកាពន្ធាមិសាពិសោមហាការណិកោនាថាអតាយសាបបានិណាងបរេខ្វាបារមីសាពិបតោបតិមតមង្ហេតេនសាចវៃចេណោតតេជាយមង្គលាំងជាយន្តោពុទ្ធិយាមលេសក្យានាងនន្តិវត្តនោអេវង្វាងវិជយោហោជាយាសជាយមង្គលេអបរាជិតបលង្កេសេពតនិបោកលេអភិសេកេសាពពុទ្ធិនាងអកបតោបមោតតសនាខាតាំងសុមង្គលាំងសុពភាតាំងសតិតាំងសុកណោសមោតាយសយតតាំងប្រមចាយសុពត្យាគិណាំងកាយកម្មាំងវាចាកម្មាំងបត្យាគិណាំងបត្យាគិណាំងមនោកម្មាំងបនេតិទេបត្យាគិណាបត្យាគិណានិកាទ្វាតលពន្តតេបត្យាគិណេសពពុទ្ធិអនុភិវេណដោយអនុភិបនៃព្រះពុទ្ធគ្រប់ព្រះអង្គសាបធម្មាអនុភិវេណដោយអនុភិបនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភិវេណដោយអនុភិបនៃព្រះសង្ឃទាំងពួងពុទ្ធរតនាងធម្មរតនាងសង្ឃរតនាងតនាងរតនានាងអនុភិវេណដោយអនុភិបនៃប្រតនៈទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ចតុរាសីទេសហសធម្មខន្ធាអនុភិវេណដោយអនុភិបនៃប្រធមខន្ធ34000បេតកាតិយាអនុភិវេណដោយអនុភិបនៃបត្រៃ3ដោយជីនសាវកាអនុភិវេណដោយអនុភិបនៃសាវៈនៃប្រាជ្ញស្រីសាពេតេរោគីរោគទាំងឡាយទាំងពួងនៃអ្នកសាពេតេភិយាទាំងឡាយទាំងពួងនៃអ្នកសាពេតេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសាពេតេបាតវីអបត្រមទាំងឡាយទាំងពួងនៃអ្នកសាពេតេតនិមិត្តានិមិត្តអក្រក់ទាំងឡាយទាំងពួងនៃអ្នកសាពេតេអវមង្គលាអបមង្គលទាំងឡាយទាំងពួងនៃអ្នកវិនាសន្ត
តោសូមអោយវិនាសបាត់ទៅអាយុវតកោសេចក្តីចម្រើនដោយអាយុតនវតកោសេចក្តីចម្រើនដោយត្រពសរីវតកោសេចក្តីចម្រើនដោយសរីសុវស្តីយសវតកោសេចក្តីចម្រើនដោយយសសបរិវាបលវតកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវតកោសេចក្តីចម្រើនដោយពណ៌សម្បុរកាយសតវតកោសេចក្តីចម្រើនដោយសោកអនុសាវតីសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគកពយាវេរៈសេចក្តីទុក្ខនិងរោគនិងភ័យនិងពៀរទាំងឡាយក្តីសោកកាតោចបាទវាសេចក្តីសោកទាំងឡាយក្តីសត្រូវនិងអបត្រូវទាំងឡាយក្តីអនេកាអន្តរាយាបិអន្តរាយទាំងឡាយដ៏ច្រើនក្តីវិនាសសំដូចតេជសាសូមឲ្យវិនាសបាត់ទៅដោយដៃចាស់នៃអនុភាពមានពុទ្ធានុភាពជាដើមដោយជាយសាទីតណាងលាភៈសេចក្តីសម្រេចនៃចិត្តចំណាក្តីត្រកក្តីលាភក្តីសោតភាជាសុខាបលាំងសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសរីអាយុជីវិតណោចពញ្ញសរីក្តីអាយុក្តីពណ៌សម្បុរកាយក្តីភោគទាំងវត្តិសវៈភោគសម្បទាក្តីសេចក្តីចម្រើនក្តីមានយុះក្តីសតវាសាយជាអាយុជាអាយុប្រមាណ100ឆ្នាំក្តីជីវសតិពវន្តតេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីហោនៃសងបោយមានដល់អ្នកមៀងគល់ទាំងពួងចូលមានដល់អ្នករកខន្តសាបទេវតាសូមទេវតាទាំងអស់បីបាញ់រសានៅអ្នកសាពពុទ្ធាដោយអនុភាពនៃព្រះពុទ្ធជាម្ចាស់រាល់ព្រះអង្គសាបឋមមាននុភាពវេណៈដោយអនុភាពនៃព្រះធម៌ទាំងពួងអបសង្ឃានុភាពវេណៈដោយអនុភាពនៃព្រះសង្ឃទាំងពួងសន្តិសោថៃពវត្តតេសុស្ដីទាំងឡាយចូលមានដល់អ្នកឲ្យបានសកកាលសពវេលីអជាតាអជាតាអជាយាមជាសទ្ធិយកផ្ទាំងប្រវត្តិរបស់លោកសូមដល់សំខាន់ថាវត្តបានវិធីជាទីទីទីតោតោតោជាទៀតមកទៀតតាមយ៉ាងមកទៅមកទីសាយនេះខ្ញុំបានជាបានសុខសប្បាយបានយូរវែងដល់សម្ដីរបស់ខ្ញុំរបស់ខ្ញុំទៅមកទៅលើមកឲ្យមុតមុនសាធុអ្នកគុយយេតនាសិយានិជាមុទ្រិយាយនៅយន្តរោធម្មវត្តនយោណោសុខាបលាសាកោយេចន់ស្ពុតយេអោមានទៀតយ៉ាងគាត់តាមប
ចប្រគិនទាំងអស់គ្នាយកមកទាំងអស់គ្នាតាំងចិត្តប្រគិនបាទបាទអញ្ជើញទាំងអស់គ្នាយកមកចុះ1 2 3បាទយកមកបាទកម្មស្រួលអលានេះដល់ចេតនាជាឯងនេះមកឱកាសនេះក៏ចិត្តតែគ្រប់ប្រមោយកបនកសលវិទ្យុគ្រប់គ្នាអីសូរីការធ្វើទៀនការរក្សាសិលនិងភាវនាដើម្បីឧទ្ទិសកសលជូនដល់បព្វការីជួនរបស់ញាតិញោមគ្រប់គ្រប់គ្នាអាជីវកម្មគឺប្រមោយបនកសលចែកជូនដល់ញោមប្រធានទូនចម្រើនសូមបនកសលជាទីពឹងរបស់ញោមប្រុសសូមបានជាបានសុខបានសុបាយជាទាំងស្រុងកុំឲ្យមានឈឺតរទៅទៀតឲ្យមានកម្លាំងពលាំងដូចដើមវិញនិងអទុគសោជូនទៅដល់ព្រលឹងវិញ្ញាណក្ខន្ធនៃញោមអង្គអ៊ីនជាពុករបស់ញោមអង្គរធីជាប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំសហរដ្ឋអាមេរិកនេះចឹងញោមទាំងអស់តាំងចិត្តឧទ្ទិសនិងចែកបុណ្យដល់ញោមប្រធានដល់ព្រលឹងវិញ្ញាណក្ខន្ធនៃញោមអង្គអ៊ីននិងបព្វការីជួនរបស់ញោមគ្រប់គ្រប់គ្នាមានមេត្តាបៃតាញាតិការទាំង7សន្តានរបស់ញោមខ្ញុំដឹងហើយគឺចែកបុណ្យចែកកុសលទៅជូនទៅដល់អ្នកទាំងអស់នោះតែមុននឹងបានស្គាល់សូមញាតិញោមពុទ្ធបរិស័ទតាំងចិត្តដើម្បីស្ដាប់នៅព្រះធម៌ទេសនាសង្ខេបជាទៀនមួយដល់ប្រសើរញាងសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទកាន់តែមានកណ្ដាច្រើនដើម្បីទិសជូនទៅដល់បព្វការីជូនទាំងអស់នោះអញ្ចឹងខ្ញុំកណាសូមរិទ្ធនាមព្រះអង្គថាបន្ទឿនជាចារិកាវត្តសាមគ្គីធម្មការាមប្រទៀននៅវត្តទិសណាតាមប្រតិរបស់ព្រះអង្គនិមោតាសាភិកវតោរហតោសម្មាសម្ពុទ្ធិហាសៈនិមោតាសាភិកវតោរហតោសម្មាសម្ពុទ្ធិហាសៈអ្នកមោតាសាភិកវតោរហតោសម្មាសម្ពុទ្ធិហាសៈខ្ញុំករណាសូមអភិវន្ទបន្ទន់កាយវិជាចិត្តក្រាបថ្វាយសំពះនមស្ការចំពោះគុណបរតនត្រៃទាំង3គឺគុណពុទ្ធគុណពធនិងគុណសង្ឃដោយសេចក្តីជ្រះថ្លាបំផុតហើយសូមក្រាបថ្វាយបង្គំចំពោះប្រធារណធិរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមចម្រើនពរដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលបានអញ្ជើញមកវិទីចិត្តទីឆ្ងាយរួបរួមនៅក្នុងវត្តចូតនារាមស្ថិតនៅក្នុងប្រុងនេះដោយសេចក្តីរាប់អានទាំងកម្មវិធីបុណ្យនៅក្នុងពេលនេះគឺជាបុណ្យមួយប្រកបទៅដោយញោមឌួងចម្រើននិងញោមស្រីដែលគាត់បានជឿជាក់បួងសួងហើយគាត់បានយកវត្ថុស័ក្តិសិទ្ធិមានគុណពុទ្ធគុណធម៌គុណសង្ឃជាទីពឹងទីលឹករយៈកាលដែលគាត់ឈឺចិត្ត2-3ខែដល់មកហើយគាត់ក៏មានការរលឹកនឹកឃើញវត្តអារាមរលឹកនឹកឃើញចំពោះពុទ្ធបរិស័ទរលឹកនឹកឃើញចំពោះព្រះសង្ឃទាំងពីរវត្តប៉ុណ្ណាដោយសិក្សានៅក្នុងពេលនេះជំងឺរបស់គាត់ក៏បានសះស្បើយឡើងហើយអាចនឹងមានលទ្ធភាពធ្វើបុណ្យទៅកើតគាត់ក៏បានដាក់ពេលវេលាកំណត់ថ្ងៃដើម្បីធ្វើបុណ្យនៅក្នុងថ្ងៃនេះឡើងឲ្យឈ្មោះហៅថាបុណ្យសង្កតាសក្តិណាទៀតប៉ុណ្ណាព្រោះថាគាត់បានខលទៅនិមន្តអាត្មាគាត់បានថាធ្វើបុណ្យជាសង្កទានប៉ុណ្ណាហើយសង្កទាននេះញាតិញោមបានដឹងហើយថាទានចំពោះព្រះសង្ឃប៉ុណ្ណាទានចំពោះព្រះសង្ឃ
ព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកថាបានបុណ្យបានកុសលច្រើនបងណាបើហើយបើសិនតែទានធ្វើចំពោះបាតិពុគ្គលិទានទានចំពោះបុគ្គលមានន័យថាបុណ្យបានបុណ្យតិចតួចបានបុណ្យតិចតួចហើយថែមទាំងមានហៅថាកំហឹងខឹងទៅដល់ប្រការផ្សេងផ្សេងទៀតអានឹងចំពោះបុណ្យចំពោះបុគ្គលយល់ណាតែបើបុណ្យចំពោះព្រះសង្ឃយើងអត់ខឹងទេណាធ្វើចំពោះព្រះសង្ឃមានន័យថាយើងច្រាស់ថ្លាចំពោះព្រះសង្ឃហ្នឹងហើយអត់មានច្រាស់ថ្លាចំពោះបុគ្គលទេបើហើយបើយើងច្រាស់ថ្លាចំពោះបុគ្គលមកអង្គមកអង្គមានន័យថាអាហ្នឹងពេលណាមួយយើងធ្វើឲ្យបញ្ហាថ្នាំងថ្នាក់ទៅដល់ប្រការណាមួយដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងព្រះអង្គលោកសម្ដែងថាស្អប់កើតពីស្រឡាញ់ស្រឡាញ់កើតពីស្អប់បាទណាជាងកាលណាបើយើងស្រឡាញ់បុគ្គលណាម្នាក់ហើយយើងត្រូវត្រៀមលក្ខណៈទុកថាគុំមានពេលណាមួយស្អប់គុំមានពេលណាមួយខឹងគុំមានពេលណាមួយបែកបាក់គុំមានពេលណាមួយតោះទេជាបង្ការណាអានឹងយើងត្រូវមានពិធីទុកស្កាត់ចឹងយល់ណាអានឹងចំពោះបុគ្គលបើហើយបើយើងធ្វើបទចំពោះព្រះសង្ឃមានន័យថាចិត្តយើងនឹងអត់ផ្ដេកទៅលើបុគ្គលណាទៅលើអង្គណាណាមួយទេឲ្យតែសង្ឃប៉ុណ្ណាពាក្យថាសង្ឃៈសង្ឃៈប្រែមកថាជាពួកជាក្រុមប៉ុណ្ណាអញ្ចឹងដូចជានៅក្នុងពេលនេះញោមឌួងចម្រើនព្រមទាំងញោមស្រីបានរតនានិមន្តព្រះសង្ឃចំនួន4អង្គប៉ុណ្ណាអញ្ចឹងការនិមន្តព្រះសង្ឃ4អង្គហ្នឹងមានន័យថាធ្វើបុណ្យចំពោះសង្កតាតកណាទៀតប៉ុណ្ណាសង្កតាតកណាទៀតហ្នឹងមានន័យថាទៀនដែលយើងធ្វើជាវិធីតកណាទៀនចំពោះព្រះសង្ឃផងធ្វើជាសង្ឃទៀនចំពោះគិលានសង្គ្រោះចំពោះញោមដែលមានជំងឺឈឺនឹងផងប៉ុណ្ណាអញ្ចឹងពាក្យថាសង្ឃទៀនសង្ឃទៀនហ្នឹងញោមបានដឹងហើយទៀនចំពោះព្រះសង្ឃហើយពាក្យថាទៀនអ្នកទៀនអ្នកហ្នឹងបានន័យថាការឲ្យការជូនប្រគេនថ្វាយប៉ុណ្ណាចឹងការឲ្យការជូនការប្រគេនការថ្វាយនៅក្នុងពេលនេះញាតិញោមបានមើលឃើញហើយដូចជាបាយទឹកនំចំណីមានចាក់បញ្ឆៅសពគ្រប់បែបយ៉ាងទាំងអស់ហ្នឹងហៅថាអមិសទានប៉ុណ្ណាទានទាំងអស់អ្នកដែលញោមតម្កល់ទុកនៅលើតុបំរុងនឹងប្រគេនព្រះសង្ឃឬក៏ប្រគេនព្រះសង្ឃរួចហើយហ្នឹងអាហ្នឹងឲ្យឈ្មោះហៅថាអមិសទានប៉ុណ្ណាហ្នឹងអមិសទានហ្នឹងចាប់តាំងពីបច្ច័យ4តាំងពីទានវត្ថុ10ប្រការនៅក្នុងកសោតចាប់តាំងពីទៀននៅក្នុងប្រវិធម6ប្រការហ្នឹងហៅថាអមិសទានប៉ុណ្ណាទៀនដែលចម្បុកចបល់លីឡំសពគ្រប់បែបយ៉ាងហៅថាអមិសទានអមិសៈអមិសៈហ្នឹងបានគេថាលីឡំចម្បុកចបល់សពគ្រប់បែបយ៉ាងទាំងអស់តាំងពីបាយទឹកនំចំណីបង្អែមបង្អាបខោអាវសម្លៀកបំពាក់លុយកាក់ប្រាក់កាសហ្នឹងគេហៅថាអមិសទានណាអាហ្នឹងហៅថាទៀនលីឡំចម្បុកចបល់អាហ្នឹងញាតិញោមបានចាប់ចៃធ្វើហើយប៉ុណ្ណាហើយដល់មួយទៀតហៅថាធម្មទានធម្មទានដូចញោមបានស្ដាប់ធម៌ព្រះសង្ឃសូត្រមន្តចម្រើននៅព្រះបរិត្តបានស្ដាប់នៅធម៌ទេសនាហ្នឹងហៅថាធម្មទានប៉ុណ្ណាអញ្ចឹងទានទាំងពីរប្រការហ្នឹងធ្វើជារបៀបសង្ឃទានប៉ុណ្ណាសង្ឃទានចំពោះព្រះសង្ឃចំនួន4អង្គប៉ុណ្ណាអញ្ចឹងយើងធ្វើចំពោះព្រះសង្ឃចំនួន4អង្គនេះបើយើងគិតពីធ្វើនៅកម្មណាមួយបានប៉ុណ្ណាឧទាហរណ៍ថាបវរណកម្មឬក៏យើងធ្វើជាកថាណកម្មចាប់ពី5អង្គឡើងទៅឬក៏ឧបសមាទានកម្មបំពុះជាវិខុក៏ចាប់ពី5អង្គឡើងទៅឬក៏6អង្គឡើងទៅបងណាបើអញ្
ចឹងការដែលយើងធ្វើសង្ឃទាននៅក្នុងពេលនេះក៏ជាពិធីផ្ដោតទៅលើព្រះសង្ឃដែរប៉ុន្តែពិតមែនតែយើងមិនបានធ្វើជាសង្ឃកម្មអ្វីផ្សេងផ្សេងប៉ុន្តែយើងធ្វើនៅក្នុងពេលនេះជាកម្មមួយហៅថាបុណ្យរបស់ផងរបស់យើងដែលយើងបានជឿជាក់ចំពោះព្រះពុទ្ធសាសនាចឹងយ៉ាងណាមិញដូចជាញោមឌូងចម្រើនញាតិញោមបានស្គាល់បានដឹងបានឮហើយថាគាត់មានគុណបំណាច់ធ្ងន់បំផុតចំពោះវត្តជោតនារាមយើងតាំងពីយូរយារណាស់មកហើយជាង10ឆ្នាំហើយបងណាបងតាំងពីវត្តមិនទាន់មានអីបបោតាំងពីវត្តដែលមិនទាន់មានញាតិញោមពុទ្ធបរិស័ទឆ្លាញ់វត្តតាំងពីញាតិញោមមិនតាន់ឃើញអ្វីលេចធ្លោឥឡូវយើងឃើញអស់ហើយតាំងពីវត្តយើងនឹងបានប្រមាណញាតិញោមនៅទីនឹងដឹងហើយបងណាហើយគាត់មានឧបការៈគុណនឹងច្រើនណាស់បងសូម្បីតែបន្តិចគុណគ្រូចៅអធិការក៏លោកតែងទៅសរសើរមិនមានពេលណាមួយថ្នាក់ថ្នាំងអន់ចិត្តចំពោះទង្វើនៃការធ្វើរបស់ផលរបស់គាត់ទេលោកតែងទៅស្រឡាញ់លោកតែងទៅរាប់អានទុកជាដូចជាម្ដាយឪពុកបង្កើតចឹងបងណាបាទមិនតែប៉ុណ្ណោះទេសូម្បីតែអាត្មាក៏គាត់មានគុណមកលើអាត្មានឹងច្រើនដែរខ្ញុំណាព្រោះគាត់ធ្វើមិនលើករឿងមុខទេមិនថាតែព្រះអង្គចៅអធិការនៅទីនេះទេសូម្បីតែអាត្មានឹងក៏គាត់ធ្វើអញ្ចឹងដែរព្រោះណាព្រោះតាំងពីអាត្មានិមន្តមកដំបូងបំផុតស្គាល់គាត់គឺស្គាល់មុនគេខ្ញុំណាស្គាល់វត្តជោតនារាមមុនគេព្រោះដោយសារបណ្ឌិតគុណចៅអធិការដល់បន្ទាប់ពីដូចគុណចៅអធិការទៅក៏ស្គាល់ញោមឌួងចម្រើនជាប្រធានប៉ុណ្ណាស្គាល់ញោមឌួងចម្រើនជាប្រធានហើយក៏ស្គាល់ញាតិញោមពុទ្ធបរិស័ទយើងចំណុះវត្តជោតនារាមទាំងអស់ហ្នឹងប៉ុណ្ណាអញ្ចឹងចំពោះលោកគ្រូចៅអធិការនិងញោមឌួងចម្រើនព្រមទាំងភរិយានិងពុទ្ធបរិស័ទយើងនៅចំណុះជើងវត្តជោតនារាមក៏មានឧបការៈគុណប្រហែលគ្នានឹងញាតិញោមពុទ្ធបរិស័ទនៅវត្តជួបសាមគ្គីធម្មការាមថ្មដែរប៉ុណ្ណាមានដូចគ្នាព្រោះជើងវត្តទាំងពីរហ្នឹងមានគុណនៅបការៈស្មើគ្នាចំពោះមកលើអាត្មាព្រោះណាហើយចំពោះអាត្មាដែលដឹងគុណហ្នឹងក៏ដឹងដូចគ្នាព្រោះនៅវត្តសាមគ្គីធម្មការាមក៏អាត្មាដឹងគុណនៅវត្តជោតនារាមក៏ដឹងគុណដឹងគុណហ្នឹងគឺដឹងគុណស្មើគ្នាព្រោះណាអត់មានលំអៀងទេព្រោះតែអាត្មាគង់នៅវត្តសាមគ្គីធម្មការាមមែនក៏ប៉ុន្តែមានចិត្តនឹងដូចគ្នាប៉ុណ្ណាបើមានចិត្តដូចគ្នាព្រោះអីព្រោះថាវត្តទាំងពីរសុទ្ធតែមានគុណមកលើអាត្មាទាំងពីរប៉ុណ្ណាក៏ជាពិសេសបំផុតដូចជាញោមឌួងចម្រើនក៏ជួយអស់វិចិត្រវិថ្លើមទោះបីជាអាត្មាមានឧបសគ្គអ្វីផ្សេងផ្សេងដូចញាតិញោមបានដឹងហើយក៏ឡងទៅហើយអាត្មាមានឧបសគ្គលំបាកលំបិនផ្លូវកាយផ្លូវចិត្តហ្នឹងក៏គាត់ខំប្រឹងស្រួលសពគ្រប់បែបយ៉ាងរហូតដល់មានទុក្ខក្នុងក្រុមគ្រួសារដូចជាញោមឈឺដូចជាប្អូនឈឺរហូតដល់ប្អូនស្លាប់អីហ្នឹងក៏លោកគ្រូចៅអធិការវត្តជោតនារាមនិងញោមឌួងចម្រើននិងពុទ្ធបរិស័ទទាំងនោះវត្តជោតនារាមក៏មានការកក់ក្ដៅជួយសពគ្រប់បែបយ៉ាងទាំងអស់ព្រោះអាហ្នឹងនិយាយពីគុណបំណាច់នៃធំធេងរបស់លោកគ្រូចៅអធិការនិងញោមឌួងចម្រើននិងភរិយានិងពុទ្ធបរិស័ទយើងនៅទីនេះព្រោះចឹងអាស្រ័យហេតុនេះញាតិញោមទាំងអស់គ្នាក៏បានខំនាំគ្នាធ្វើបុណ្យគ្រប់ពេលគ្រប់វេលាទាំងអស់តាំងពីថ្ងៃសិលតាំងពីប្រសងគ្រប់អង្គនិមន្តមកទីណាកន្លែងណាតែតែធ្វើសក់គ្រប់មិនលើសមុខចំពោះប្រសងអង្គណាទេព្រោះចឹងការធ្វើបុណ្យបែបនេះគេចាត់ទុកថាជាបុណ្យមួយដ៏ត្រឹមត្រូវបុណ្យមួយដ៏ធំធេងព្រោះអីព្រោះថាយើងធ្វើចំពោះប្រសងមានន័យថាអត់សូវមានរឿងរ៉ាវទេតែបើយើងធ្វើចំពោះបុគ្គលតែតែមានរឿងរ៉ាវសក់គ្រប់បែបយ៉ាងទាំងអស់
តែងតែទទួលរងគ្រោះពីមហាជនវ័យបហាមានប្រយោជន៍ដែលនាំមកឲ្យយើងណាព្រោះឬក៏ផលដែលត្រូវបានព្រោះណាចឹងអានសង្ឃផលដែលត្រូវបានទី1អបមាតោទិករណងមហន្តភូកកន្ធាអធិកយតេបានន័យថាយើងណរសាសិលហ្នឹងនឹងបាននូវគំនួត្រប់ឲ្យច្រើនណាបានគំនួត្រប់ឲ្យច្រើនហើយមិនមានអតិកោកើតឡើងរស់សេចក្តីមិនប្រមាទព្រោះចឹងកាលណាអនាគតជាតិញោមមានទ្រព្យសម្បត្តិច្រើនអត់មានអតិកោកើតឡើងដោយសារចោលលួចចោលប្លន់ចោលឆក់អីទេណាដោយសារអីដោយសារញោមរសាសិលហើយបើណាសិល5ហើយមានចោលណាទៅលួចបានពួកយើងអត់ធ្លាប់លួចគេអត់ធ្លាប់កុហកគេផងបើណាពីថាហ្នឹងអានសង្ឃទី1នឹងយកទៅចំណាំទុកយល់ណាអានសង្ឃទី2អើកុលយានោកតិសទ្ធោភុកយតេញោមនឹងមានកុលយានកតិសទ្ធោអត់ដែលឡើងប៉ុណ្ណាណាញោមទៅទីណាណាមានកុលយានមានកតិសទ្ធោនឹងផងដែរឡើងហើយដោយសារអីដោយសារញោមធ្វើល្អណាព្រោះធ្វើល្អញោមកាន់ធ្វើល្អអញ្ចឹងបានឲ្យទៅទីណាកន្លែងណាគេចូលចិត្តចង់គោរពចង់រាប់អានណាហើយបើញោមចោលទៅទីណាក៏អត់ចូលចិត្តទេញោមណាណាញោមចូលចិត្តចោលហ្នឹងអត់ហ្នឹងហើយចូលចិត្តមនុស្សកាយថោទេញោមអត់ទេក៏អត់ទេអញ្ចឹងចូលចិត្តតែមនុស្សណាត្រឹមត្រូវមនុស្សណាមានសិលបរិសុទ្ធអញ្ចឹងយ៉ាងណាមិញកាលណាបើញោមចូលទៅទីណាណាញោមមានសិលតែតែមានសេចក្តីគឺផ្លែអង្អាចប៉ុណ្ណាហើយដល់ទី3វិសាលតោឧបសង្ឃមិអមង្គភូតោវេលាចូលទៅកម្មទីប្រជុំណាណាហ្នឹងតែតែឃ្លៀវផ្លែអង្អាចមិនមានមុខសំយងចុះទេប៉ុណ្ណាចូលទៅទីប្រជុំណាណាញោមអង្អាចឃ្លៀវផ្លែហើយអត់មានដាក់មុខសំយងចុះទេដោយសារអីញោមដោយសារបំដោយសារយើងមិននិយាយដើមគេណាដោយសារយើងនិយាយញុះញង់គេដោយសារយើងមិនលួចគេដោយសារយើងមិនប្លន់គេដោយសារយើងមិននិយាយដើមគេហ្នឹងឯងញោមណាយើងទៅទីប្រជុំណាគឺយើងឃ្លៀវផ្លែហើយមុខយើងហ្នឹងញឹមប្រឹមប្រៃអត់មានដាក់មុខសំយោគចុះទេបើយើងធ្លាប់និយាយដើមគេតើលេខឃើញណាមួយមុខយើងមិនដឹងចូលបាត់ហើយប៉ុណ្ណាឬក៏មិនសូវហ៊ានមកបៀតផងមកបៀតដែរបើតែបៀតទៅញ៉ាំមុខគ្រូមកហើយអត់មានឃ្លៀវផ្លែទេប៉ុណ្ណាអានឹងចឹងបើអានិសង្ឃទី3ញោមណាហើយដល់អានិសង្ឃទី4អាសមុលលហោកាលឡើងរោតេវេលាធ្វើកាលកិរិយាទៅញោមណាមិនវេទេស្មារតីយើងស្លាប់ទៅដូចគេលេងលក់អញ្ចឹងញោមណាអានឹងអានសងទី4ហើយអានសងទី5កាយសៈភេទីបរមណាសុខតឹងសតាំងលោកាំងឧបយតេស្លាប់ទៅញោមទៅកើតឋានសួគ៌ញោមណាអញ្ចឹងបានន័យថាកាលណាញោមមានសិលញោមស្លាប់ទៅកើតឋានសួគ៌ហើយឋានសួគ៌មានឋាន6ចំញោមណាហើយឋាន6ចំឋានចាតមហារីកាហ្នឹងអាយុ500ឆ្នាំទឹកតាវតឹងអាយុ1000ឆ្នាំទឹកឋានយាមា2000ឆ្នាំទឹកឋានតុសិត4000ឆ្នាំទឹកឋាននឹងមានរតី8000ឆ្នាំទឹកឋានបរិណមមិតតវៈសវតី1600ឆ្នាំទឹកប៉ុណ្ណាចាតមហារីកាមកយុបមួយថ្ងៃគេបានន័យថា50ឆ្នាំយើងមកយុបមួយថ្ងៃគេ50ឆ្នាំយើងហើយបើសិនថាគិតជាឆ្នាំមនុស្សលោកយើងគេហៅថា500ឆ្នាំទឹកគិតជាឆ្នាំមនុស្សលោកយើងហ្នឹងបានន័យថា9លានឆ្នាំយើងប៉ុណ្ណា9លានឆ្នាំយើងប៉ហើយដល់ឋានតាវតឹងហ្នឹង100ឆ្នាំទឹកហ្នឹងបានន័យថាមកយុគមួយថ្ងៃគេ100ឆ្នាំយើងណាហើយដល់ឋានយាមាមកយុគមួយថ្ងៃគេហ្នឹងស្មើនឹង200ឆ្នាំយើងណែយាមាហ្នឹងមកយុគមួយថ្ងៃ200ឆ្នាំយើងណាញោមហ៎ដូចជាមានទឹកបដាអីទឹកបដាចាត់ចុះមកអានៃឋានមនុស្សលោកបានតែប៉ុណ្ណា10នាទីជាងអាយុ30ជាងមានកូន2កូន3យល់ណាហើយដល់ឋានអាតុសិតឋានតុសិតហ្នឹងបានតែមកយុគមួយថ្ងៃគេ400ឆ្នាំយើងប៉ុណ្ណាមកយុគថ្ងៃគេ400ឆ្នាំយើងនឹងមានរតីមកយុគមួយថ្ងៃគេ
800ឆ្នាំយើងតែមកយប់ថ្ងៃគេថាអញ្ចឹងហើយដល់ឋានបរិសិមីតសវតីបានន័យថាមកយប់ថ្ងៃគេ1600ឆ្នាំយើងពួកយើងគួចង់ទៅខ្ញុំចង់ណាចង់សុខសិលយើងណាចាសុខសិលពួកសុខសិលបានអសង5ហ្នឹងហើយអានអសង5ហ្នឹងឯងខ្ញុំទៅកើតឋានសុគតិហ្នឹងខ្ញុំណាកណាទៅយើងមិនដឹងទៅខាងណាពួកយើងអត់ទៅខាងសួរនឹងអាហារទឹកអាយុទឹករូបក៏ទឹកហើយសម្បត្តិក៏ទឹកចំណីក៏ទឹកទាំងអស់យើងណាពួកការបានលើកជាពួកទេសនាមកខ្លីៗហ្នឹងក៏ជាប់ឲ្យខ្ញុំណាហើយខ្ញុំវិធានថាជឿថាបានតឲ្យឋានទាំងអស់ហ្នឹងជាងសូមអនុមោទនីអាសូមអរជូនព្រះយេញាញោមយោមតាំងចិត្តប្រមូលបុណ្យកុសលដល់ទៀតបុណ្យកាចេញពីអមិសទានបុណ្យកាចេញពីធម្មទានបុណ្យកាចេញពីទានសិលនិងភាវនាទាំងអស់ដាក់នៅក្នុងអារម្មណ៍ក្នុងចិត្តរបស់ញោមដើម្បីឧទ្ទិសជូនទៅដល់បុព្វការីជូនរបស់ញោមគឺជូនទៅដល់មេត្តាបេតាជីដូនជីតាញាតិការទាំងប្រសាទានិងស្វាមីរបស់ញោមជាដើមនិងឧទ្ទិសជូនទៅដល់ព្រលឹងវិញ្ញាណខន្ធនៃញោមអង្គីនជាឪពុករបស់ញោមក្នុងរាធីជាប្រធានគណៈបក្សសង្គ្រោះជាតិសហរដ្ឋអាមេរិកនិងបព្វការីជួនវិរៈបរោះវិរៈនារីអ្នកការពីទឹកដីនិងសាសនារបស់ខ្មែរប្រឡងទៅហើយក៏សូមអតិជួនទៅដល់អស់លោកទាំងអស់នោះផងអតិជួនទៅដល់អ្នកស្ដាប់ហើយក៏ចែកបុណ្យជូនដល់ញោមប្រធានដងចម្រើនសំញោមទាំងអស់គ្នាតាំងចិត្តអតិនឹងចែកបុណ្យដងធម៌ទសាភគវៈតោអរិយតោសម្មាសម្ពុទ្ធាសនមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសនមោតសាភគវៈតោអរហតោសម្មាសម្ពុទ្ធាសតិសិមេអកសិមេយតេមតាសកាចមេបេតានាងតកេនាងតជាពពេកតមនសរងនរណងវាសោកោវាយាវញ្ញាបរទេវនិនតំបេតានមតាយេវង្តតានតញ្ញាតយោអាយញ្ចខោតកេណាតនិសង្ឃមសុបតតេតាទីករតង្ហេតាយាសន្ឋានសោឧបកាបតិសោញ្ញាតធម្មចាយងនិតាសតោបេតានពោជាចកតាឧរាលាបលញ្ចភេកោធម្មនបតានំតមហេបញ្ញាបសុតាំងអនបកន្តេអនិច្ចាវតសង្ការោឧបតវយធម្មិណោឧបច្ឆ
្វានិរោចន្ទិទេសង្ឃោបស្សមោសុខោយថាវិរិវហាបុរៈបរិពុរិន្ទិសាករង្គោតទាំងឡាយមានតលេនឹងស្ទាំងជាដើមដោផែងដែលញ៉ាំងសាកោគឺសមតឲ្យពេញព្រៀបដោយបណៃមិញអេវៈមេវៈឥតោតិណាងបេតានាងអបកាបតេទានតាទាយុទាយិកាអុតិឲ្យហើយអពីលោកនេះរមែងសម្រាប់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកឲ្យដូច្នោះឯងឯចិត្តាំងបាទតាំងតមហាំខំបមេវៈសម័យចតសោមអន្តផលគឺផលជាទីកប់ចន្ទាអ្នកប្រាថ្នាឲ្យតាំងចិត្តហើយយល់ឲ្យសម្រេចដល់អ្នកឲ្យបានឆាប់រួរន្តចែកសពពេលអរិន្ទសង្កាបាសុំតម្រើត្រូវតំពងចូលពេញដល់អ្នកចន្ទុបនរសយថាដោយប្រចាំក្នុងថ្ងៃ15កើតមនុស្សចូលតរសយថាបំណងសាដោយកើតមនុស្សមានរាស្មីដ៏រុងរឿងជាកែវិសេសអាចញាណសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានអានណាងបាណាងវត្តខាងយានណាងមាលាកន្តាំងវិលេបណាងសៃយាវសដ្ឋាំងបតិបាយាងទៀនវត្តឧបេតាសទៀនវត្តទាំងឡាយ10យ៉ាងនេះគឺបាយទាំងសម្ពតយានចំណេះខាកំរងគ្រឿងក្របគ្រឿងលៀបទីដេកទីសំណាក់អាស្រ័យគ្រឿងប្រទីបគឺចង្គៀងគោមអនតោបលតោអន្តេអ្នកឲ្យរបរឆានឈ្មោះថាឲ្យកំឡាំងវត្តតោអន្តេវណ្ណតោអ្នកឲ្យសម្ពតឈ្មោះថាឲ្យពុយយានតោសកតោអន្តេអ្នកឲ្យយានឈ្មោះថាឲ្យសេចក្តីសោកទីបតោអន្តេចៈខតោអ្នកឲ្យប្រទីបឈ្មោះថាឲ្យចៈខគឺភ្នែកមនីបតិយិលបតេបណាបាំងអ្នកឲ្យរបរដែលកប់ចិត្តរមែងបាររបរដែលកប់ចិត្តនកាសតិអតលបតេបណាបាំងអ្នកឲ្យវត្តដល់លើរមែងបាននៅវត្តដល់លើវរសតិតាវរលៀភិចហតេអ្នកឲ្យរបរល្អរមែងបាររបរល្អសេឋានតតសេតមបេតឋានណាអ្នកឲ្យទីឋានបផ្សាររមែងចូលទៅដល់ទីឋានវសាអកតិយីវរតិយីសេតតិយីជាយោនរនរជនប្រស្រីអណាហើយរបរដែលលើឲ្យរបរដែលល្អនឹងទីឋានវសាទីគិយសវាហោតិយត្តយត្ថបបាចតេរជនប្រស្រីនោះកើតក្នុងទីណាណារមែងមានអាយុយូរមានយោក្នុងទីនោះនោះអេតេនសាយជវៃចេណេដោយភាសិតសាយជវៀចានីសវាទហន្តសាបតិអរោគិយសុខាញ់ជេវកុសលាញ់ចានាមយ៉ាងសូមឲ្យសេចក្តីសុខស្ដីនិងសេចក្តីសុខដែលកើតអំពីសេចក្តីអនាមលោកនិងអនាមៃគឺសេចក្តីប្រាជ្ញាតបជាធីស្រលងាយចូលមានដល់អ្នកទាំងឡាយឲ្យបានគ្រប់ការ
សត្តយាចនគាថាសត្តមតតសត្តមតតសត្តមតអិតំផលំអេតាសមង្គលតនាតយាសមង្គសាមបសាតនចេតសោសោផលនៃចិត្តតៃជាថ្លាក្នុងប្ររតនត្រៃនោះផលនេះជោជាផលសម្រាប់ជោជាផលសម្រាប់ជោជាផលសម្រាប់រូបសាសុញោមជួយមកមកជូនពរវិធានបើញោមអញ្ចឹងតែឡានរៀងទៅមកជួយវត្តវិញណាមកណាវាតែការអត់ទេបើបាញ់ជាមកអាជាទៅបៃតោថយធំដល់រកនេះតាមទៀតអរវិជាចាំបីមកវិញរបស់វិញអត់ចង់ទៅសាយអត់ខ្វល់អត់តាំងណាទេសាទៅណាទេសាទៅណាទេអត់ចង់ទៅណាទេខ្វល់អត់តាំងណាទេខ្វាយតែខ្ញុំតាំងចូលអរអរនេះផងថ្ងៃ15ចូល8ដែរអរទេតូតាចឹងត្រួតលិនចេញតាមថ្ងៃឲ្យឲ្យបានបានឲ្យចូលទៀតបញ្ជាណាមកណាមែនទៅចូលមកវិញអូយ12ដល់3ទៅចឹងលើណែណា3ដាក់អីណាទេលោកផងទៅជឿទៅចូលយើងមិនជឿអត់ទេអាចារ្យអាចារ្យអរគុណខ្ញុំជួយតាមការមកមកមកអានឹងអាចបៃជំនឿថតបៃអ្នកបានទេអាទូសាទូអាចារ្យអាចារ្យសាជឿទេអរគុណខ្ញុំជួយតាមការមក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 អាចារ្យចូលទៅចូលឲ្យដាក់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 ចូលមកបាយខ្ញុំចូលយ៉ាងណាចូលយ៉ាងណាចាំខ្ញុំមិនប្រាមួយដាក់ខ្ញុំមួយដាក់ខ្ញុំទៅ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 អូយបានសួរអីចាស់បងខ្ញុំបកមិនហ៎ណែអាបកណែនេះបកម្ដងហើយបាន5ខែបងជីហើយឥឡូវអា
ទិត្យក្រោយថ្ងៃទី15នឹងចូលវះកាត់ខណ្ឌនឹងដដែលសំតែដូឡែនបាទយូឡែនយើងចេញដាក់ឡែនថ្មីកាយផ្នែកបាទណាវាអត់រអវាទៅគឺចាំខ្ញុំមិនទៅជួបតកតនោះដែរហើយវាត្រូវយកអាកាសផ្នែកនឹងចេញយកទៅបាទបាទអត់ឲ្យខ្ញុំមកមើលគេធ្វើបាក់ធ្វើមកអត់ឲ្យទៅដាក់ទៅបានអត់ឲ្យខ្ញុំអត់ឲ្យបានប្រគេនរបស់អង្គក្នុងមកអង្គ66ដុល្លារ66ដុល្លារហើយបើកចៃថ្ងៃសិលហ្នឹងណាបាន26អញ្ចឹងបាន26ដុល្លារហ្នឹងខ្ញុំចៃជា2ទៅខាងរកលៀងអង្គអានិសងបានស្មើស្មើនេះណាបងប្អូនបងបងបងឯងបន្តមកទៀតបងអស់បងបងមកបាយលើមកអស់តោះទៀតមកចឹងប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 ងទុកមកឲ្យស្រាទុកមកនេះស្រាអត់ទៅបងទៅ3 3 3 5ចឹងហ៎ចាយដូចយជួយយកតោអត់ទៅអោនអត់ទេបងអត់តាជាចុះយកតោការជាអត់ទេអរិមានឯងអង្គអង្គបងអត់ទេខ្ញុំអត់ទេបងខ្ញុំតាមមានឯងមកដើម្បីឲ្យណាចង់ឲ្យខ្ញុំជាចង់ឲ្យណាចាណាចាណាទៅខ្ញុំណាយាយណាចាប់ចែកចែកមូលតាមអង្គត្រូវការអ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 រ